ឃើញអ្នកទាំងអស់គ្នាបានឃើញសំឡេងក៏ដូចជាការបែបការភ្លើងប្រភេទកំជ្រួចនេះគឺនៅក្នុងមួយដុំវាមាន3ដើមនៅក្នុងមួយដើមបាញ់បាន8គ្រាប់ហើយក្នុងការប្រើប្រាស់គឺយើងអាចចងខ្សែបញ្ឈរទៅលើក៏បានឬក៏យើងអាចកាន់ដៃបាញ់ក៏បានចំពោះកាន់ដៃលេងបានតែមនុស្សធំហាមក្មេងលេងឡាយលោកគ្រូណាស់ហើយការកាន់ហ្នឹងគឺហាមបលែងបាញ់អស់គ្រាប់ចាំបលែងចាំដាក់ចុះហ្នឹងហើយបើមិនចឹងឡាយលោកគ្រូណាស់អីចឹងទៅចឹងដើម្បីសុវត្ថិភាពគឺយើងចងប៉ុន្តែបើសិនជាយើងអត់ចងចងយើងកាន់ទៅហាមទៅបលែងទៅបានទេប្រភេទនេះគឺស្រួលប្រើ